សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃច័ន្ទទី18ខែកញ្ញាឆ្នាំ2017នេះខ្ញុំសូបច្ចិន្ទានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonជាកិច្ចចាប់ផ្ដើមលោកភីសុភាដានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះសហរដ្ឋអាមេរិកធ្វើសមយុទ្ធជាមួយកូរ៉េខាងត្បូងនិងជប៉ុនស្របពេលដែលមានភាពតានតឹងជាមួយកូរ៉េខាងជើងកូរ៉េខាងត្បូងក្រុងផ្ដោតជំនួយដល់កូរ៉េខាងជើងទោះបីជាមានការដាក់ទណ្ឌកម្មលើកូរ៉េខាងជើងក៏ដោយមេដឹកនាំកម្ពុជាប្រទេសអ៊ីរ៉ង់ថាអ៊ីរ៉ង់នឹងមិនឆ្លើយតបជាមួយការគំរាមរបស់សហរដ្ឋអាមេរិកពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងនុយក្លេអ៊ែរនោះទេការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីក្រុមមន្ត្រីតុលាការនិងអាជ្ញាធរខេត្តកោះកុងព្យាយាមមិនធ្វើអត្ថាធិប្បាយចំពោះការចាប់ខ្លួនសកម្មជនអង្គការមេដាធម្មជាតិ២រូបលោកសំខិតវៀនស្នងការខេត្តកោះកុងបានបញ្ជាក់ប្រាប់ VOA ថាគឺខាងក្រុមហ៊ុនគឺគេចាប់បញ្ជូនមកឲ្យខាងប៉ូលីសប៉ូលីសធ្វើការស៊ើបសួរក៏តាមដំណឹងរឿងដើម្បីបញ្ជូនទៅតុលាការគាត់វិច័យចុះហើយនឹងសេចក្តីរាយការណ៍អំពីប្រទេសប៉ាគីស្ថានថាសង្គ្រាមរបស់សហរដ្ឋអាមេរិកប្រឆាំងនឹងក្រុមភេរវកម្មมันអាចឈ្នះបានទេបើគ្មានប៉ាគីស្ថានបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA សំឡេងចំនួនថ្មីប្រចាំខែក្រោមប្រធានបទការប្រឡូករបស់ផលិតករវ័យក្មេងក្នុងភាពយន្តខ្មែរលើឆាកអន្តរជាតិលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ហើយនឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដាចាសសូមអញ្ជើញលោកសុភាដាបាទអរគុណពេជ្រចន្ទានៅថ្ងៃច័ន្ទនេះយោធាសហរដ្ឋអាមេរិកបានធ្វើការហោះហើរយន្តហោះទម្លាក់គ្រាប់បែកកម្រិតខ្ពស់និងយន្តហោះចម្បាំងសម្ងាត់ពីលើឧបទ្វីបកូរ៉េនៅជិតប្រទេសជប៉ុននៅក្នុងសមយុទ្ធជាមួយនឹងយន្តហោះចម្បាំងកូរ៉េខាងត្បូងនិងជប៉ុនដែលការធ្វើសមយុទ្ធនេះបានធ្វើឡើងក្នុងរយៈពេល3ថ្ងៃក្រោយមកបន្ទាប់ពីកូរ៉េខាងជើងបានបាញ់មីស៊ីលហោះកាត់ពីលើប្រទេសជប៉ុនយន្តហោះចម្បាំងអាមេរិកនិងកូរ៉េខាងត្បូងបានហោះកាត់ឧបទ្វីបកូរ៉េនិងហាត់សមការវាយប្រហារដោយបញ្ចេញនូវអាវុធពិតៗនៅឯកន្លែងហាត់សមក្នុងប្រទេសកូរ៉េខាងត្បូងយន្តហោះចម្បាំងអាមេរិកក៏ធ្វើការវឹកហាត់ជាមួយនឹងយន្តហោះចម្បាំងជប៉ុនលើដែនទឹកជិតកោះ Kyushu ភាគខាងត្បូងប្រទេសជប៉ុនផងដែរនេះតាមការបញ្ជាក់របស់ទីបញ្ជាការសហរដ្ឋអាមេរិកប្រចាំតំបន់ Pacific នៅក្នុងសេចក្តីប្រកាសរបស់ខ្លួនសហរដ្ឋអាមេរិកជារឿយបញ្ជូនយន្តហោះយោធាដ៏មានឥទ្ធិពលទៅធ្វើសមយុទ្ធជាមួយនឹងកូរ៉េខាងត្បូងនិងជប៉ុនដើម្បីបង្ហាញពីកម្លាំងរបស់ខ្លួននៅចំពេលដែលមានភាពតានតឹងជាមួយនឹងកូរ៉េខាងជើងកូរ៉េខាងជើងបានបាញ់មីស៊ីលរបស់ខ្លួនកាលពីថ្ងៃសុក្រកន្លងទៅនេះដើម្បីជាការតវ៉ាប្រឆាំងនឹងការដាក់ទណ្ឌកម្មតឹងតែងរបស់អង្គការសហប្រជាជាតិលើការសាកល្បងអាវុធនុយក្លេអ៊ែរលើកទី6របស់ខ្លួនកាលពីថ្ងៃទី3ខែកញ្ញាកន្លងទៅនេះប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់កូរ៉េខាងជើងកាលពីថ្ងៃសៅរ៍កន្លងទៅនេះបានដកស្រង់សម្ដីរបស់មេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនដែលបាននិយាយថាគោលបំណងចុងក្រោយរបស់កូរ៉េខាងជើងគឺធ្វើយ៉ាងណាឲ្យកម្លាំងពិតប្រាកដរបស់កូរ៉េខាងជើងមានតុល្យភាពជាមួយនឹងកម្លាំងរបស់សហរដ្ឋអាមេរិកនិងធ្វើឲ្យសហរដ្ឋអាមេរិកញុយញើតក្នុងការនិយាយអំពីជម្រើសយោធាដែលនឹងប្រើប្រឆាំងនឹងប្រទេសកូរ៉េខាងជើងរដ្ឋាភិបាលកូរ៉េខាងត្បូងមានគម្រោងផ្តល់ជំនួយមនុស្សធម៌ក្នុងទឹកប្រាក់8លានដុល្លារអាមេរិកដល់ប្រទេសកូរ៉េខាងជើងទោះបីជាប្រធាននាយកដ្ឋានកូរ៉េខាងត្បូងលោកមូនជេអ៊ីនទំនងជាគាំទ្រយ៉ាងដិតដល់ចំពោះវិធានការតឹងរ៉ឹងរបស់សហរដ្ឋអាមេរិកក្នុងការដាក់សម្ពាធលើរដ្ឋាភិបាលកូរ៉េខាងជើងឲ្យលះបង់កម្មវិធីអាវុធដូចក្លេអ៊ែររបស់ខ្លួនក៏ដោយអ្នកនាំពាក្យក្រសួងបង្រួបបង្រួមកូរ៉េទាំងពីរនៃប្រទេសកូរ៉េខាងត្បូងលោកផេកថេហ្យុនបានប្រាប់ឲ្យដឹងនៅថ្ងៃច័ន្ទនេះថាវាជាគោលចម្បងជាមូលដ្ឋានរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងនៅក្នុងការបន្តផ្តល់ជំនួយមនុស្សធម៌ដល់កុមារស្ត្រីមានផ្ទៃពោះនិងប្រជាពលរដ្ឋដែលងាយរងគ្រោះនានាដោយមិនគិតអំពីស្ថានភាពនយោបាយបែបណានោះទេចាប់តាំងពីលោកមុនជេអ៊ីនបានឡើងកាន់អំណាចជាប្រធាននាយកដ្ឋានកូរ៉េខាងត្បូងមកលោកបានប្រើយុទ្ធសាស្ត្រ2ក្នុងពេលតែមួយគឺការធ្វើឲ្យមានតុល្យភាពរវាងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងការផ្តល់ជំនួយមនុស្សធម៌ដល់ប្រទេសកូរ៉េខាងជើងដើម្បីធ្វើឲ្យមានសន្តិសុខដើម្បីធ្វើឲ្យភាពតានតឹងមានលក្ខណៈធូរស្រាលបន្តិចម្ដងបន្តិចម្ដងក្រសួងបង្រួបបង្រួមកូរ៉េទាំងពីរនៃប្រទេសកូរ៉េខាងត្បូងបានការពារគម្រោងជំនួយមនុស្សធម៌របស់ខ្លួនថាមិនជាប់ទាក់ទងជាមួយនឹងការដាក់ទណ្ឌកម្មនោះទេហើយជំនួយនេះគឺត្រូវការដើម្បីជួយជនជាតិកូរ៉េខាងជើងដែលកំពុងរស់នៅក្នុងភាពក្រីក្រ
ហើយនឹងកាន់តែដុនដាបថែមទៀតដោយសារតែការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិកូរ៉េខាងត្បូងមានគម្រោងផ្តល់ជំនួយចំនួន $450,000,000ដើម្បីជួយដល់កម្មវិធីស្បៀងអាហារពិភពលោករបស់អង្គការសហប្រជាជាតិក្នុងការផ្តល់ជំនួយជាស្បៀងអាហារដល់មន្ទីរពេទ្យនានានៅក្នុងប្រទេសកូរ៉េខាងជើងនិងជំនួយចំនួន $350,000,000ទៅឲ្យអង្គការ UNICEF ដើម្បីផ្តល់ថ្នាំពេទ្យនិងអាហាររូបត្ថម្ភជួយដល់កុមារនិងស្ត្រីមានផ្ទៃពោះមេដឹកនាំកំពូលប្រទេសអ៊ីរ៉ង់លោកអាយ៉ាត្រុលឡាអាលីខាមេនីបាននិយាយថាប្រទេសអ៊ីរ៉ង់នឹងមិនធ្វើតាមការសម្លុតរបស់សហរដ្ឋអាមេរិកពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងនុយក្លេអ៊ែរឆ្នាំ2015នោះទេលោកខាមេនីបាននិយាយកាលពីថ្ងៃអាទិត្យម្សិលមិញថាប្រទេសអ៊ីរ៉ង់នៅតែប្រកាន់ជំហរមឹងម៉ាត់ដដែលហើយវិធានការមិនត្រឹមត្រូវណាមួយដែលធ្វើឡើងដោយសហរដ្ឋអាមេរិកពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងនុយក្លេអ៊ែរនេះនឹងប្រឈមនឹងប្រតិកម្មពីប្រទេសអ៊ីរ៉ង់ប្រធានាធិបតីអ៊ីរ៉ង់លោក Hassan Rouhani បានចាកចេញពីប្រទេសកាលពីថ្ងៃអាទិត្យម្សិលមិញដើម្បីទៅចូលរួមនៅក្នុងមហាសន្និបាតអង្គការសហប្រជាជាតិនៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកដែលនៅទីនោះលោកត្រូវគេរំពឹងថានឹងពិភាក្សាជាមួយនឹងមេដឹកនាំពិភពលោកនានាអំពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរដែលប្រទេសអ៊ីរ៉ង់បានចុះហត្ថលេខាជាមួយនឹងសហរដ្ឋអាមេរិកចក្រភពអង់គ្លេសចិនបារាំងរុស្ស៊ីនិងអាល្លឺម៉ង់រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Rex Tillerson បាននិយាយនៅក្នុងបទសម្ភាសន៍មួយក្នុងកម្មវិធី Face the Nation ជាមួយនឹងទូរទស្សន៍ CBS ថាលោកជឿជាក់ថាអ៊ីរ៉ង់គោរពទៅតាមកិច្ចព្រមព្រៀងនេះប៉ុន្តែមិនធ្វើឡើងក្នុងស្មារតីនៃភាសាដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងនោះទេលោក Tillerson ថាអ្វីដែលយើងឃើញកន្លងមកគឺថាអ៊ីរ៉ង់បានបង្កើនសកម្មភាពបំផ្លិចបំផ្លាញរបស់ខ្លួននៅក្នុងប្រទេសយេម៉ែននិងក្នុងប្រទេសសេរីអ៊ីរ៉ង់បាននាំអាវុធចេញទៅឲ្យក្រុមហេបូឡានិងក្រុមភេរវកម្មផ្សេងៗទៀតហើយអ៊ីរ៉ង់នៅតែបន្តអនុវត្តកម្មវិធីគ្រាប់ផ្លោងមីស៊ីលដ៏សកម្មបំផុតរបស់ខ្លួនដដែលនមុនការថ្លែងរបស់ប្រធាននាយកប្រតិភូសហរដ្ឋអាមេរិកលោកដូណាល់ត្រាំទៅកាន់មហាសន្និបាតអង្គការសហប្រជាជាតិនៅថ្ងៃអង្គារស្អែកឯកអគ្គរដ្ឋទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិលោកស្រី Nikki Haley បាននិយាយកាលពីថ្ងៃអាទិត្យម្សិលមិញថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានប្រើគ្រប់មធ្យោបាយទាំងអស់រួចហើយដែលខ្លួនអាចធ្វើដើម្បីរារាំងកម្មវិធីមីស៊ីលនិងនុយក្លេអ៊ែររបស់កូរ៉េខាងជើងលោកស្រី Haley បានប្រមាណថារដ្ឋាភិបាលក្រុងព្យុងយ៉ាងនឹងត្រូវបំផ្លាញប្រសិនបើនៅតែបន្តសកម្មភាពកុខ្លួនរបស់ខ្លួនដូចនេះហើយសហរដ្ឋអាមេរិកត្រូវតែការពារខ្លួននិងសម្ព័ន្ធមិត្តរបស់ខ្លួនលោកសុងយុនលីអ្នកជំនាញខាងកិច្ចការកូរ៉េនៃសាកលវិទ្យាល័យ Tufts ក្នុងសហរដ្ឋអាមេរិកបាននិយាយថានៅក្នុងការថ្លែងទៅកាន់មហាសន្និបាតអង្គការសហប្រជាជាតិនៅថ្ងៃអង្គារស្អែកលោកដូណាល់ត្រាំនឹងទំនងជាជំរុញឲ្យមានការអនុវត្តនៃការដាក់ទណ្ឌកម្មដែលមានស្រាប់របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជាសកលប្រឆាំងនឹងកូរ៉េខាងជើងប៉ុន្តែលោកសុងយុនលីក៏បានអំពាវនាវផងដែរឲ្យលោកដូណាល់ត្រាំប្រើប្រាស់វេទិកានោះដើម្បីថ្កោលទោសប្រវត្តិរំលោភសិទ្ធិមនុស្សរបស់រដ្ឋាភិបាលក្រុងព្យុងយ៉ាងដែលក្នុងនោះមានទាំងបណ្ដាញជំរំគុករបស់កូរ៉េខាងជើងផងដែរអតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកមហាធីមហាម៉េតបាននិយាយថាការរួបរួមរបស់គណៈបកប្រឆាំងដែលធ្វើយុទ្ធនាការទម្លាក់មេដឹកនាំដែលពោពេញទៅរឿងអាស្រូវពុករលួយរបស់ប្រទេសម៉ាឡេស៊ីអាចឈ្នះការបោះឆ្នោតនៅអាណត្តិបន្ទាប់និងទាញប្រទេសម៉ាឡេស៊ីចេញពីការរអិលធ្លាក់ចូលទៅក្នុងរបបផ្ដាច់ការលួចជាតិលោកមហាធីមហាម៉េតបានប្រាប់ទីភ្នាក់ងារព័ត៌មាន AP ថាសម្ព័ន្ធភាពគណៈបកប្រឆាំងដែលលោកដឹកនាំចូលរួមការប្រកួតនៅក្នុងការបោះឆ្នោតនៅពាក់កណ្ដាលឆ្នាំ2018ខាងមុខនេះគឺដើម្បីបង្ហាញអំពីកំហឹងរបស់ប្រជាពលរដ្ឋពាក់ព័ន្ធនឹងរឿងអាស្រូវពុករលួយរបស់រដ្ឋាភិបាលនិងការកើនឡើងនៃការចំណាយផ្សេងៗសម្រាប់ជីវភាពរស់នៅប្រចាំថ្ងៃលោកមហាធីមហាម៉េតថាលោកមិនចង់ធ្វើជានាយករដ្ឋមន្ត្រីម្ដងទៀតនោះទេហើយគោលបំណងរបស់លោកក្នុងការដឹកនាំសម្ព័ន្ធភាពគណៈបកប្រឆាំងនេះគឺដើម្បីទម្លាក់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីបច្ចុប្បន្នលោកណាជីបរ៉ាហ្សាក់នឹងស្ដារកិត្តិនាមរបស់ប្រទេសម៉ាឡេស៊ីឡើងវិញជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីក្រុមមន្ត្រីតុលាការនិងអាជ្ញាធរខេត្តកោះកុងព្យាយាមមិនធ្វើអធិប្បាយចំពោះការចាប់ខ្លួនសកម្មជនអង្គការមេដាធម្មជាតិ2រូបសេចក្តីរាយការណ៍អំពីប្រទេសប៉ាគីស្ថានថាសង្គ្រាមរបស់សហរដ្ឋអាមេរិកប្រឆាំងនឹងក្រុមភេរវកម្មមិនអាចឈ្នះបានទេបើគ្មានប៉ាគីស្ថានបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះ
ើងខ្ញុំនឹងមានកម្មវិធី Hello VOA សម្លេងចំនួនថ្មីប្រចាំខែក្រោមប្រធានបទការប្រឡូករបស់ផលិតករវ័យក្មេងក្នុងភាពយន្តខ្មែរលើឆាកអន្តរជាតិដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំតាមរយៈលេខ02515194ហើយលោកអ្នកក៏អាចសរសេរជាសំណួររបស់លោកអ្នកបាននៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរលោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីតុលាការចេញដីកាបង្គាប់ឲ្យឃុំខ្លួនសកម្មជនបរិស្ថានរបស់អង្គការមេដាធម្មជាតិ2នាក់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋនិងបទថតរូបដោយគ្មានការអនុញ្ញាតប៉ុន្តែមិនបានពន្យល់ពីមូលហេតុលម្អិតទេរហូតមកដល់ថ្ងៃច័ន្ទនេះក្រុមមន្ត្រីពាក់ព័ន្ធនិងមន្ត្រីតុលាការនៅក្នុងខេត្តកោះកុងមិនផ្ដល់អត្ថាធិប្បាយពាក់ព័ន្ធនឹងបញ្ហានេះទេអ្នកខ្លាំមើលសិទ្ធិមនុស្សលើកឡើងថាសកម្មភាពរបស់សកម្មជនបរិស្ថានទាំងពីរនាក់នោះមិនមែនជាបទល្មើសនោះទេកញ្ញាកាន់វិជ្ជាការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅសមាជិកនឹងតុលាការខេត្តកោះកុងព្យាយាមមិនធ្វើអត្ថាធិប្បាយពាក់ព័ន្ធនឹងការឃុំខ្លួនសកម្មជនអង្គការមេដាធម្មជាតិចំនួន2នាក់ដែលត្រូវបានឃុំខ្លួននៅពន្ធនាគារខេត្តកោះកុងក្រោមការចោទប្រកាន់ពាក់ព័ន្ធនឹងបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋនិងបទថតរូបដោយគ្មានការអនុញ្ញាតយុវជនបរិស្ថានទាំង2នាក់ដែលជាសកម្មជនរបស់អង្គការមេដាធម្មជាតិត្រូវបានតុលាការចោទប្រកាន់និងឃុំខ្លួននោះគឺមានឈ្មោះហ៊ុនវណ្ណៈនិងឈ្មោះដឹមគុណឌីការឃាត់និងឃុំខ្លួនយុវជនទាំង2នាក់ធ្វើឡើងបន្ទាប់ពីសកម្មជនចលនាមេដាធម្មជាតិកាលពីថ្ងៃទី11ខែកញ្ញាបានចេញផ្សាយវីដេអូមួយទាក់ទងនឹងការរកឃើញភាពមិនប្រក្រតីនៃការនាំចេញខ្សាច់ស៊ីលីកាឬខ្សាច់សទៅកោះតៃវ៉ាន់ចំនួនជាង1លានតោនដែលគិតជាទឹកប្រាក់ជាង30លានដុល្លារអាមេរិកក្នុងវីដេអូនោះពួកគេក៏ទាមទារឲ្យរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលលោកស៊ុយសែមពិចារណាចោះចេញពីតំណែងដើម្បីឲ្យថ្នាក់ដឹកនាំថ្មីផ្សេងទៀតស្ដារកេរ្តិ៍ឈ្មោះរដ្ឋាភិបាលឡើងវិញក្រោយការចាប់ខ្លួនយុវជនទាំងពីរនាក់នៅថ្ងៃទី12ខែកញ្ញាគេឃើញទំព័រ Facebook របស់អង្គការមេដាធម្មជាតិបានបង្ហោះសារមួយដោយនិយាយថាសកម្មជនមេដាធម្មជាតិទាំងពីរនាក់បានថតកប៉ាល់យាក់2គ្រឿងដែលកំពុងតែចតទុកនៅខាងមុខឃុំព្រៃខ្សាច់ខេត្តកោះកុងដែលគេសង្ស័យថានឹងដឹកខ្សាច់ស៊ីលីកានាំចេញទៅក្រៅប្រទេសសារលើទំព័រ Facebook ដដែលបន្តថាក្រុមហ៊ុនដែលគេសង្ស័យថានៅក្រោមអាវ៉ាត់របស់លោកលីយ៉ុងផាត់ដែលមានរហស្សនាមថាស្ដេចកោះកុងបានដាក់ពាក្យប្តឹងសកម្មជនទាំងពីរនាក់នោះថាបានចូលទៅថតវីដេអូនៅក្នុងទីតាំងរបស់ក្រុមហ៊ុនមួយនោះលោកសំខិតវៀនស្នងការខេត្តកោះកុងប្រាប់ VOA នាព្រឹកថ្ងៃច័ន្ទនេះថាយុវជនទាំងពីរនាក់នោះត្រូវបានក្រុមហ៊ុនដែលលោកមិនបានបញ្ជាក់ឈ្មោះចាប់បញ្ជូនឲ្យស្នងការខេត្តកោះកុងកាលពីថ្ងៃទី12ខែកញ្ញានេះលោកបន្ថែមថាបន្ទាប់ពីបានសួរនាំយុវជនទាំងពីរនាក់នោះរួចមកសមត្ថកិច្ចបានបញ្ជូនពួកគេទៅតុលាការខេត្តកោះកុងដើម្បីបន្តនីតិវិធីខ្លាញ់ដោយមិនឆ្លើយលម្អិតទៅនឹងសំណួររបស់ VOA លោកសំខិតមានបញ្ជាក់ថាគឺខាងក្រុមហ៊ុនគឺគេចាប់បញ្ជូនមកឲ្យខាងប៉ូលីសប៉ូលីសធ្វើការស៊ើបសួរកសាងសំណុំរឿងដើម្បីបញ្ជូនទៅតុលាការគាត់វិឆ័យចុះពេលដែលសមត្ថកិច្ចគាត់បានឃាត់ហើយសួរនាំនឹងតើបានលទ្ធផលយ៉ាងណាខ្លះដែរលោកស្នងការចាស់អានេះគឺជារឿងរបស់តុលាការលទ្ធផលគឺសួរបញ្ជាក់ខាងតុលាការ VOA មិនអាចតាក់ទងមន្ត្រីតុលាការនិងអ្នកណែនាំពាក្យនៃតុលាការខេត្តកោះកុងបានទេនៅថ្ងៃច័ន្ទនេះព្រះរាជអាជ្ញារងនៃតុលាការខេត្តកោះកុងលោកអ៊ុនសុវណ្ណធីនីមិនព្រមទទួលទូរស័ព្ទបន្ទាប់ពីលើកហើយនិយាយថាលោកស្ដាប់មិនបានចំណែកលោកព្រះអាជ្ញារងអ៊ីវត្រៃដែលជាអ្នកកាន់សំណុំរឿងនេះនិងមន្ត្រីតុលាការមួយចំនួនទៀតមិនទទួលទូរស័ព្ទចំណែកលោកឈិនឡុងអនុប្រធានលេខាធិការដ្ឋានរដ្ឋបាលតុលាការខេត្តកោះកុងក៏ព្យាយាមសូមមិនធ្វើក្តីអត្ថាធិប្បាយផងដែរដោយអះអាងថាលោកជាប់រវល់នៅខេត្តសៀមរាបយោងតាមនៃការបង្គាប់ឲ្យឃុំខ្លួនចំនួន2ចេញកាលពីថ្ងៃទី13ខែកញ្ញាដោយលោកចៅក្រមស៊ើបសួរភៀបសុភាបានបញ្ជាឲ្យសមត្ថកិច្ចនាំខ្លួនឈ្មោះហ៊ុនវណ្ណៈនិងឈ្មោះដឹមគុណឌីទៅពន្ធនាគារខេត្តកោះកុងដើម្បីឃុំខ្លួនរហូតមានប័ណ្ណបញ្ជាថ្មីពីតុលាការក្នុងដីកាទាំងពីរនោះបានសរសេរក្នុងន័យដើមថាជននេះត្រូវបានដាក់នៅក្រោមការពិនិត្យពីបទប៉ះពាល់ដល់សិទ្ធិខាងរូបភាពនៃបុគ្គលនិងបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាចប្រព្រឹត្តនៅភូមិព្រែកខ្សាច់ឃុំព្រែកខ្សាច់ស្រុកគិរីសាគរខេត្តកោះកុងកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2017កាលពីអំឡុងឆ្នាំ2013ក្រោយការចាប់ខ្លួនសកម្មជនទាំងពីររូបបាន2ថ្ងៃក្រសួងមហាផ្ទៃបានសម្រេចលុបឈ្មោះអង្គការមេដាធម្មជាតិចេញពីបញ្ជីអង្គការមិនមែនរដ្ឋាភិបាលលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA ថាការសម្រេចលុបឈ្មោះអង្គការមេដាធម្មជាតិនេះគឺធ្វើទៅតាមសំណើរបស់ព្រះតេជគុណព្រំធម្មជាតិដែលជាប្រធានអង្គការនេះស្នើឲ្យក្រសួងមហាផ្ទៃលុបអង្គការមេដាធម្មជាតិបើតាមលិខិតមួយច្បាប់មានស្នាមមេដៃរបស់ប្រធានអង្គការមេដាធម្មជាតិឈ្មោះព្រំធម្មជាតិ
សរសេរស្នើទៅលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសូមឲ្យរំលាយអង្គការមេដាធម្មជាតិលិខិតនោះត្រូវបានសរសេរក្នុងន័យដើមថាអង្គការមេដាធម្មជាតិបានបើកអង្គសន្និបាតវិសាមញ្ញមួយនៅថ្ងៃទី23ខែសីហាឆ្នាំ2017ដើម្បីពិនិត្យពិភាក្សាលើការជំរះបញ្ជីទ្រព្យសម្បត្តិរបស់អង្គការនិងរំលាយអង្គការមេដាធម្មជាតិជាលទ្ធផលនៃអង្គសន្និបាតសម្រាប់បាននោះគឺអង្គសន្និបាតបានឯកភាពគ្នារំលាយអង្គការមេដាធម្មជាតិថ្លែងក្នុងបទសម្ភាសន៍ផ្ដាច់មុខមួយជាមួយ VOA កាលពីថ្ងៃទី15ខែកញ្ញាសប្តាហ៍មុនលោក Alejandro González Davidson ស្ថាបនិកនៃអង្គការមេដាធម្មជាតិលើកឡើងថាលោកមិនបានដឹងពីការស្នើឲ្យរំលាយអង្គការមេដាធម្មជាតិដែលមានទីតាំងក្នុងខេត្តកោះកុងនោះទេលោកបន្ថែមថាការស្នើឲ្យរំលាយអង្គការនោះអាចបណ្ដាលមកពីការគំរាមកំហែងលើសកម្មជននិងសហស្ថាបនិកផ្សេងផ្សេងទៀតរបស់អង្គការមេដាធម្មជាតិអស់រយៈពេលជាង3ឆ្នាំកន្លងមកហើយលោក Alejandro González Davidson លើកឡើងជាភាសាខ្មែរថាខ្ញុំសូមសរសើរវីរភាពរបស់លោកពីអង្គដែលអត់ធ្មត់រយៈពេលជាង3ឆ្នាំហើយបើសិនបើលោកសម្រេចចិត្តមិនពាក់ព័ន្ធជាផ្លូវការជាមួយអង្គការដើម្បីជៀសវាងកុំឲ្យជាប់ពន្ធនាគារអានឹងខ្ញុំសូមគ្រប់គ្រងពេញទំហឹងតែម្ដងឯងប៉ុន្តែខ្លឹមសារនៃលិខិតឬក៏ព័ត៌មានលម្អិតខ្ញុំមិនដឹងហើយមូលហេតុដែលខ្ញុំមិនដឹងដោយសារខ្ញុំបានព្យាយាមតាក់ទងជាមួយក្រសួងមហាផ្ទៃច្រើនដងស្នើសុំឲ្យគេអនុញ្ញាតឲ្យខ្ញុំត្រឡប់ទៅវិញដើម្បីទៅជួបចៅក្រមយោងតាមបទបញ្ជារបស់ចៅក្រមប៉ុន្តែក្រសួងមហាផ្ទៃគឺមិនដែលអើពើមិនដែលឆ្លើយតបមិនដែលនិយាយជាមួយខ្ញុំទេទោះជាយ៉ាងណាស្ថាបនិកអង្គការមេដាធម្មជាតិដែលត្រូវបានរដ្ឋាភិបាលបណ្ដេញចេញពីកម្ពុជាកាលពីដើមឆ្នាំ2015រូបនេះប្រាជ្ញាថាលោកនសកម្មជនបរិស្ថានកម្ពុជាជាច្រើនរូបទៀតនឹងបន្តសកម្មភាពឃ្លាំមើលនិងរាយការណ៍ពីការបំផ្លិចបំផ្លាញធនធានធម្មជាតិក្នុងប្រទេសកម្ពុជានេះមិនមែនជាលើកទី1ទេដែលសកម្មជនបរិស្ថានរបស់អង្គការមេដាធម្មជាតិត្រូវបានតុលាការចាត់ប្រកាន់និងឃុំខ្លួនកាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2016សកម្មជនបរិស្ថាននៃចលនាមេដាធម្មជាតិចំនួន3នាក់គឺលោកសាន់ម៉ាឡាលោកត្រីសុវីគានិងលោកស៊ីមសំណាងត្រូវបានតុលាការខេត្តកោះកុងផ្តន្ទាទោសដាក់ពន្ធនាគារ18ខែពីបទផ្ដាំគំនិតក្នុងបទល្មើសគំរាមកំហែងថានឹងធ្វើឲ្យខូចខាតដល់ភ្ជាប់នៅបញ្ជីអ្វីមួយដោយសារពួកគេបានចូលរួមធ្វើសកម្មភាពទប់ស្កាត់ការបំខ្សាច់របស់ក្រុមហ៊ុន Direct Access និងក្រុមហ៊ុន International Rainbow Company លោកធនរដ្ឋាសកម្មជនបរិស្ថាននឹងជាអ្នកធ្វើការស្ម័គ្រចិត្តនៅអង្គការមេដាធម្មជាតិប្រាប់ VOA ថាលោកដឹមគុណឌីនិងលោកហ៊ុនវណ្ណៈគ្រាន់តែថតរូបនិងវីដេអូដើម្បីផលិតឯកសារក្នុងគោលបំណងការពារបរិស្ថានស្របទៅនឹងការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីក្រសួងបរិស្ថានដែលបានជំរុញឲ្យប្រជាពលរដ្ឋជួយការពារបរិស្ថានក្នុងពេលកន្លងមកលោកបន្ថែមថាបើទោះបីជាសកម្មជនបរិស្ថានរងការចោទប្រកាន់និងឃុំខ្លួនជាបន្តបន្ទាប់ក្តីប៉ុន្តែលោកថាលោកនៅតែបន្តសកម្មភាពការពារបរិស្ថានតទៅទៀតដោយមិនរាថយខ្ញុំចង់ផ្ដាំទៅអាជ្ញាធរខេត្តកោះកុងជាពិសេសអ្នកដែលមានអំណាចខ្លាំងទៅទៅលេងរឿងស្ដាច់ហ្នឹងឈប់ទៅការចាប់គម្រាមកំហែងយុវជនដើម្បីធ្វើយុវជនបាក់ស្បាតគ្មានទេមានតែការតស៊ូមានតែការធ្វើបម្រាស់កាន់តែទៅមុខដូចតែដែរបើទោះបីជាគេចាប់ខ្លួនខ្ញុំ2ឆ្នាំមុនប៉ុន្តែសកម្មភាពរបស់យើងនៅតែបន្តដដែលហើយខ្លាំងជាងមុនហើយអ្នកចូលរួមចង់ចូលរួមជាមួយយើងហ្នឹងគឺច្រើនជាងមុនទៀតចំណែកម្ដាយរបស់សកម្មជនដែលត្រូវបានតុលាការឃុំខ្លួនទាំងពីរគឺលោកស្រីឌួងធីរីនិងលោកស្រីទីម៉ារីសុទ្ធតែលើកឡើងថាការចោទប្រកាន់និងឃុំខ្លួនកូនប្រុសរបស់លោកស្រីគឺជារឿងអយុត្តិធម៌លោកអិនគុងចិត្តអ្នកសម្របសម្រួលសិទ្ធិមនុស្សរបស់អង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលើកឡើងថាការចាប់ខ្លួនសកម្មជនទាំងពីរនាក់គឺជារឿងមិនត្រឹមត្រូវនិងអាចធ្វើឲ្យប៉ះពាល់ដល់ការចូលរួមការពារបរិស្ថានរបស់ប្រជាពលរដ្ឋលោកបន្ថែមថាការចោទថតរូបនិងវីដេអូរបស់ក្រុមសកម្មជនការពារបរិស្ថានគឺជាសកម្មភាពការពារបរិស្ថានសុទ្ធសាធឆ្នាំ2017នេះក្រសួងរាយនឹងធម្មពលបានចេញប្រកាសមួយមិនឲ្យមានការនាំធ្វើអាជីវកម្មខ្វាត់ចេញពីតំបន់នៃខេត្តកោះកុងទេចុះហេតុអ្វីបានជានៅអនុញ្ញាតឲ្យក្រុមហ៊ុនបន្តធ្វើការអាជីវកម្មនាំខ្វាត់ចេញទៅក្រៅប្រទេសទៀតចំណុចនេះហើយដែលធ្វើឲ្យសង្គមដែលរងផលប៉ះពាល់ឬក៏សកម្មជនរបស់យុវជនដែលចូលរួមក្នុងកិច្ចការពារធនធានធម្មជាតិហ្នឹងគាត់មានការខ្វាយខ្វល់គាត់មានចងល់គាត់នៅតែមានការសិក្សាស្រាវជ្រាវដើម្បីប្រៀបធៀបនឹងអ្វីដែលរដ្ឋាភិបាលបានអាងកន្លងមកអង្គការមេដាធម្មជាតិដែលត្រូវបានរដ្ឋាភិបាលចាត់ទុកថាជាក្រុមញុះញង់បានបញ្ចេញរបាយការណ៍របស់រដ្ឋបាលគុយតៃវ៉ាន់ក្នុងចន្លោះឆ្នាំ2012ដល់2016ដែលមានភាពខុសគ្នាពីទិន្នន័យដែលត្រូវបានកត់ត្រាដោយអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជានិងក្រសួងពាណិជ្ជកម្មដែលត្រូវបានផ្ដល់ដោយអង្គការមេដាធម្មជាតិទិន្នន័យរបស់រដ្ឋាភិបាលកម្ពុជាបង្ហាញថាខ្សាច់ចំនួន 28,900 តោនដែលមានតម្លៃជាង 275,000 ដុល្លារអាមេរិកត្រូវបានកត់ត្រានៅក្នុងរយៈពេលដូចគ្នា
បើតាមការផ្ទៀងផ្ទាត់ទិន្នន័យទឹកប្រាក់នៃការនាំខ្សាច់ចេញទៅតៃវ៉ាន់ខុសគ្នាដល់ទៅជាង30លានដុល្លារអាមេរិកការបង្ហាញនេះបានកើតឡើងស្រដៀងគ្នាទៅនឹងរឿងអាស្រូវដែលពាក់ព័ន្ធនឹងការនាំចេញខ្សាច់ទៅកាន់ប្រទេសសិង្ហបុរីកាលពីឆ្នាំមុនដែលកើតជាទឹកប្រាក់មានចំនួនប្រមាណជា700លានដុល្លារអាមេរិកគឺច្រើនជាងទិន្នន័យរបស់ប្រទេសកម្ពុជាឆ្ងាយដែលបង្កឲ្យមានការសង្ស័យពីភាពមិនប្រក្រតីមួយចំនួននៅក្នុងករណីការនាំចេញខ្សាច់នេះរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA អរលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះគឺជាកម្មវិធី Hello VOA សំឡេងជំនាន់ថ្មីប្រចាំខែក្រោមប្រធានបទការប្រឡូករបស់ផលិតករវ័យក្មេងក្នុងភាពយន្តខ្មែរលើឆាកអន្តរជាតិវាគ្មិនរបស់យើងនៅរាត្រីនេះគឺកញ្ញាសាហ្វាទីលីអ្នកជំនួយការខាងអត្តបទកុននិងបកប្រែជាភាសាខ្មែរនៃភាពយន្តមុនដំបូងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំហើយក្រោយពីកម្មវិធី Hello VOA នេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ឥឡូវនេះអ្នកខ្ញុំសូមជូនវិធីនេះទៅលោកសឹងសុផាតដែលជាអ្នកសម្របសម្រួលនៅកម្មវិធី Hello VOA នៅរាត្រីនេះចាស់លោកសុផាតសូមអញ្ជើញបាទសូមអរគុណអ្នកស្រីពេជ្រចិន្តាក៏ដូចជាសូមស្វាគមន៍ដល់ប្រិមិត្ត VOA ដែលកំពុងតែតាមដានការផ្សាយផ្ទាល់តាមវិទ្យុក៏ដូចជា Facebook Live មកកាន់កម្មវិធី Hello VOA សំឡេងចំនួនថ្មីប្រចាំខែកញ្ញានៅក្នុងពេលនេះបាទដែលកម្មវិធីនេះមានជារៀងរាល់ថ្ងៃច័ន្ទសប្តាហ៍ទី3បាទវិស័យភាពយន្តក្រោយសង្គ្រាមរបស់កម្ពុជាបានតាក់ទាញឲ្យផលិតករវ័យក្មេងរបស់កម្ពុជានោះមើលឃើញសម្លឹងមើលឃើញទីផ្សារក្នុងស្រុកក៏ដូចជាទីផ្សារតំបន់ផងដែរបាទគឺមិនត្រឹមតែទីផ្សារក្នុងស្រុកប៉ុណ្ណោះទេបាទហើយនៅក្រោយការចេញផ្សាយជាផ្លូវការបាទនៅភាពយន្ត Hollywood តាមគេហទំព័រភាពយន្តឈ្មោះ Netflix កាលពីថ្ងៃសុក្រសប្តាហ៍មុននៅរឿងភាពយន្ត Hollywood ឈ្មោះដំបងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំបាទដែលដឹកនាំដោយតារា Hollywood ល្បីគឺលោកស្រី Angelina Jolie និងសហការផលិតជាមួយលោកប៉ាន់រិទ្ធីដែលជាផលិតករខ្មែរដ៏ល្បីនោះបាទសំណួរសួរថាតើភាពយន្តនេះនឹងជួយជំរុញអ្វីដល់ផលិតករខ្មែរវ័យក្មេងក៏ដូចជាទស្សនកិច្ចជនខ្មែរដែលជាអ្នកគ្រប់គ្រងចំពោះភាពយន្តទាំងនេះផងដែរបាទនៅលើឆាកអន្តរជាតិនោះតើបាទហើយនៅក្នុងរាត្រីនេះខ្ញុំបានអញ្ជើញវាគ្មិនមួយរូបបាទដែលបានជាប់តាក់ទងទៅនឹងការផលិតរឿងមួយនេះផងដែរបាទដើម្បីចូលរួមបកស្រាយបាទគឺកញ្ញាសាហ្វាទីលីបាទកញ្ញាគឺជាអ្នកជំនួយការខាងអត្តបទកុននិងបកប្រែភាសាខ្មែរនៃភាពយន្តមុនដំបូងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំហើយបាទចូលរួមពេលនេះបាទបាទជាដំបូងនេះខ្ញុំសូមជម្រាបសួរកញ្ញាសាហ្វាទីលីបាទចាសូមជម្រាបសួរបាទសូមអរគុណមែនទែនដែលបានចំណាយពេលវេលាចូលរួមការផ្សាយផ្ទាល់និងចែករំលែកពីបទពិសោធន៍នៅក្នុងពេលនេះបាទហើយសូមជម្រាបដល់ប្រិមិត្តផងដែរថាបើសិនជាលោកអ្នកមានសំណួរអាចផ្ញើតាម Facebook ក៏ដូចជាតាមទូរស័ព្ទ012515194បាទបាទមុននឹងចូលដល់ប្រធានបទតែម្ដងខ្ញុំចង់សួរកញ្ញាហ្វាទីលីថាខ្ញុំដឹងថាកញ្ញាកំពុងតែចូលរួមផ្ទាល់ពីរដ្ឋ New Jersey ក្បែរទីក្រុង New York ហើយកាលពីថ្ងៃសុក្រសប្តាហ៍មុនឬថ្ងៃពុធសប្តាហ៍មុនបាទនៅពេលដែលមានការបញ្ចាំងកុននេះនៅទីក្រុង New York បាទនៅមុនការផ្សាយជាផ្លូវការនៅសហរដ្ឋអាមេរិកនេះបាទកញ្ញាបានចូលរួមការបញ្ចាំងជាផ្លូវការនៅទីក្រុង New York ដោយជួបជាមួយទាំងអ្នកដឹកនាំគឺលោកស្រី Jolie ផងដែរលោកប៉ាន់រិទ្ធីអ្នកស្រីអង្លួងបាទអាចជួយជម្រាបជូនប្រិមត្តតិចថាតើការផ្សាយរឿងនេះនៅសហរដ្ឋអាមេរិកនេះបានទទួលចំណាប់អារម្មណ៍អ្វីដែរតាមការសង្កេតរបស់កញ្ញានោះអំពីទស្សនវិជ្ជាអាមេរិកាំងបាទចា៎តើតើនឹងការផ្សាយតើតើនឹងការប្រចាំគាត់នៅ New Jersey នេះនៅយុគកាលទីថ្ងៃពហុគឺមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីភ្ញៀវបរទេសពីព្រោះថានៅពេលដែលយើងចាប់ដើមគាត់ពួកគាត់មិនទាន់បានទៅកណ្ដាលស្អីរឿងផងគាត់ក៏ចាប់ដើមយើងចាប់ដើមមានសម្លេងពីការដូចថាទទួលការយំការដែលគាត់រំជួលចិត្តទៅនឹងព្រឹត្តិការណ៍អីដែលគាត់បានឃើញនៅក្នុងខ្សែភាពយន្តហើយបន្ទាប់ពីការចាប់គាត់យើងមិនទាន់ទៅមានខេមពេលចេញផងពួកគាត់ចាប់ដើមចាស់ដៃម្ដងហើយម្ដងទៀតពីការលើកទឹកចិត្តដល់ផលិតករខ្មែរយើងក៏ដូចជាលោកស្រី Angelina Jolie ដែលបានចូលចំណាយ
ក្នុងការដែលបានធ្វើកូននេះសម្រាប់ប្រទេសខ្មែរយើងហើយក៏ពេលដែលយើងប្រកាន់កូនចោះពួកជំនឿបរទេសគាត់មានការកសាងចំពោះស្នាដៃចំពោះស្នាដៃកូនខ្មែរយើងដែលថាបានចំណាយនៅក្នុងកូនគាត់សំសាដែលចិត្តស្មោះហើយបានអស់ពីនឹងគាត់សំថតរូបគាត់សំចូលរួមសកម្មភាពចំពោះអ្វីដែលបានកើតឡើងក្នុងប្រទេសយើងផងដែរហើយនេះជាការចាក់ជោគជ័យមួយដ៏ពិសេសសម្រាប់កូនអនុវត្តរបស់ខ្មែរក្រុមហ៊ុនសម្រាប់ការរបស់ខ្ញុំបាទហើយមុននឹងមានសំណួរបន្ថែមខ្លីមួយគឺថាខ្ញុំបានទៅទស្សនាផងដែរបាទកាលពីថ្ងៃសុក្រនៅរោងកុនមួយនៅក្នុងរដ្ឋធានី Washington នេះហើយគឺថាមានការរំភើបមួយដោយឃើញអក្សរខ្មែរចេញនៅលើផ្ទាំងនៃអេក្រង់រោងភាពយន្តនៅក្នុងសហរដ្ឋអាមេរិកនេះចំពោះកញ្ញាផ្ទាល់ដែលបានដូចថាសរសេរបកប្រែជាភាសាខ្មែរតែម្ដងនៅក្នុងរឿងពាក្យពេចន៍នៅក្នុងរឿងនេះតើមានបានសាកសួរទស្សនិកជនអាមេរិកថាគាត់មានអារម្មណ៍យ៉ាងម៉េចនៅពេលដែលទស្សនារឿងមួយដែលជាភាសាខ្មែរសុទ្ធគ្រាន់តែមានចំណងជើងជាភាសាអង់គ្លេសគាត់ចាប់បានអីស្ដាប់អីមិនមានបញ្ហាបាទចាចំពោះបញ្ហានេះខ្ញុំមិនបានមានថាពួកគាត់មានបញ្ហាតទៅជ្រួលនឹងសັບថយទេតែអ្វីដែលខ្ញុំរំខើបបំផុតនោះនៅពេលដែលខ្ញុំបានជួបអពុករបស់លោកសេអង្ជេលីណាជូលីពីព្រោះមានអ្នកដែល introduce ខ្ញុំទៅកាន់គាត់ស្រាប់ថាអូខ្ញុំជាអ្នកដែលចូលរួមខាង script ហើយខ្ញុំជាអ្នកដែលជួយបកប្រែនៅក្នុងការផតកូននេះហើយគាត់បានមកអោបខ្ញុំហើយគាត់ថាគាត់អរគុណយ៉ាងច្រើនហើយគាត់បានយល់ពីអត្ថន័យរឿងរ៉ាវនៅក្នុងកុននេះតាមរយៈការបកប្រែរបស់ខ្ញុំហើយខ្ញុំសប្បាយចិត្តមែនទែនហើយគាត់លើកទឹកចិត្តខ្ញុំព្រោះឯខាងការបកប្រែយើងជួបខ្ញុំប្រឈមនឹងឧបសគ្គច្រើនណាស់វាទោះថាខ្ញុំមិនបានកើតនៅក្នុងចំនួនផ្នែកប្រហូនទេហើយការប្រើពាក្យពេចន៍នៅក្នុងការប្រើពាក្យពេចន៍ឬមកក៏បរិបត្តិនៅក្នុងចំនួនហ្នឹងខ្ញុំពិបាកក្នុងការយល់ដែរពេលខ្លះហើយតួសម្ដែងខ្លះមួយចំនួនធំគាត់ជាអ្នកដែលជាជនរងគ្រោះផ្ទាល់អញ្ចឹងគាត់ដឹងថាការប្រើប្រាស់ទីជំនាន់ហ្នឹងយ៉ាងម៉េចខ្លះអញ្ចឹងពេលខ្លះខ្ញុំប្រជុំនឹងកិច្ចការទាំងអស់ហ្នឹងដែរពេលដែលយើងធ្វើរបាយការណ៍ឬក៏បកប្រែទៅឲ្យអ្នកកាត់តនៅក្រុងរំដងពេលខ្លះខ្ញុំបកអញ្ចឹងខ្ញុំប្រាប់គាត់ថាខ្ញុំសូមវិក្កសិនវិក្កដល់ពេលសក់ចុងសប្តាហ៍បើខ្ញុំធ្វើការស្ទើរជឿនឹងបញ្ជូនពាក្យហ្នឹងអញ្ចឹងពេលខ្លះខ្ញុំប្រជុំនឹងបញ្ហាទាំងអស់ហ្នឹងដូច្នេះហើយខ្ញុំតាក់ទងទៅអ្នកដែលគាត់ជាសមាជិកផ្ទាល់ហើយគាត់ក៏ជាអ្នកដែលស្ដាយទៀតតើតើពីបញ្ហាហ្នឹងចឹងក៏ឡងមកខ្ញុំបានចាក់ទងទៅលោកយុទ្ធឆាងក្នុងការសួរនាំថាការប្រើប្រាស់ទិញខ្មែរក្រហមឲ្យត្រូវយ៉ាងម៉េចខ្លះថានេះគឺការជួយស្ញាចាមែនទែនសម្រាប់ការបកប្រែនឹងមិនឲ្យល្អហើយខ្ញុំឃើញថាក្នុងគុំហ្នឹងគេក៏កាត់ពាក្យច្រើនហើយតើទៅខ្មែរក្រហមចឹងខ្ញុំឃើញមានពាក្យសម្លាញ់សម្លាញ់ហ្នឹងតែមានពាក្យខ្មែរក្រហមអីច្រើនសម្លាញ់ដែរតែនៅពេលយើងថតទាំងមូលតែម្ដងចឹងមានការបកប្រែខ្លះពីព្រោះពីព្រោះអ្នកខ្លះតួខ្លះគាត់និយាយហ្នឹងអត់មាននៅក្នុង script ទេអញ្ចឹងយើងត្រូវតែបកបាទមាន script តែពេលខ្លះគាត់និយាយនៅក្នុង script តែយើងត្រូវតែបកហើយប្រាប់ទៅខាងអ្នកកាត់តថានៅនេះនៅក្នុង script អញ្ចឹងនៅប្រយោគទីប្រមាណឆាកទីប្រមាណអីចឹងចា៎បាទហើយខ្ញុំនឹងស្វែងយល់បន្ថែមទៀតអំពីការដកពិសោធន៍របស់កញ្ញាពីការផលិតរឿងដែលមានលក្ខណៈ Hollywood នេះនៅពេលខាងមុខទៀតផងដែរបាទហើយប៉ុន្តែមុននឹងចូលដល់ទីនឹងខ្ញុំចង់សួរអំពីកញ្ញាសាហ្វាទីលីតែម្ដងបាទប្រហែលជាប្រិមិត្តក៏មានចម្ងល់សួរដូចគ្នាដែរគឺថាបច្ចុប្បន្ននេះកញ្ញាកំពុងតែសិក្សាថ្នាក់អនុបណ្ឌិតខាងផ្នែកកិច្ចការសិក្សាអន្តរជាតិ Global Affairs នៅសាកលវិទ្យាល័យ Rutgers University ក្នុងរដ្ឋ New Jersey ហើយខ្ញុំឆ្ងល់ថាតើដូច្នេះកញ្ញាបានចាប់អារម្មណ៍ទៅនឹងវិស័យភាពយន្តនេះពីពេលណាមកបាទដែលបានចូលតាក់ទងហើយជាពិសេសចំពោះរឿងមុនដំបូងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំបាទធ្វើម៉េចបានចូលតាក់ទងបាទអាចជួយសង្ខេបតិចបាទចាមុនដំបូងខ្ញុំជាមុខលើនៅខាងវិស័យសាកម្មជាហើយខ្ញុំចាប់អារម្មណ៍ខាងផ្នែកគុណខ្ញុំធ្វើការនៅខាងបណ្ដាសាធារណៈខាងនៅវិស័យសាកម្មជាហើយដល់ពេលដែលខ្ញុំឃើញថាមានការប្រកាសរបស់លើនៅក្នុងការងារផ Hollywood ក៏ដូចជាសហការជាមួយនឹងបុផានហើយខ្ញុំក៏ដាក់ពាក្យដើម្បីចូលធ្វើការនៅខាងក្រុមការងារតោះមកខ្ញុំត្រូវបានរើសហើយតែដំបូងហើយខ្ញុំដាក់ពាក្យទៅខាង GAB ទេជាជំនួយការ Director តែដោយសារខាងក្រុមការងារគាត់ថាឲ្យខ្ញុំទៅខាង script ទៅព្រោះគាត់មើល CV មួយអីចឹងគាត់ថាតែខាងហ្នឹងក៏ខ្ញុំមានបទពិសោធន៍ជាមួយនឹងជំនុំគ្រូក៏ដូចជាជំនួយដល់ខ្ញុំឆ្លប់សម្ភាសន៍ពួកគាត់ពីមុនមកអញ្ចឹងខ្ញុំក៏ត្រូវបានចាត់តាំងឲ្យទៅធ្វើការជាខាងស្គីផ្នែកនឹងជំនួយការរបស់លោកហ្វ្រេមជាណាជូលីខាងផ្នែកភាសាទីផ្សេងចា៎បាទចាប់អារម្មណ៍អំពីភាពយន្តហ្នឹងតាំងពីទូចមកហើយរឿងភាពយន្តនេះខ្ញុំមិនតើតើមិនស្គាល់សិល្បៈនេះខ្ញុំមិនដែលមានទំនិតថាចង់ប្រលប់នៅក្នុងការធ្វើកុននេះទេដើមឡើយខ្ញុំចង់ថាជានេះទេប៉ុន្តែដោយសារថាខ្ញុំគិតថាអូ
ក៏ប្រព័ន្ធសកស្ាយដូចជាលេខាមេឌៀដើរតួនាទីសំខាន់នៅក្នុងសង្គមបើសិនជាយើងចង់ឲ្យសម្លេងដែលបានលឺបានលឿនឬមួយក៏យើងចង់អប់រំមនុស្សគឺការប្រើប្រាស់កុនវាមានលក្ខណៈសំខាន់ហើយលឿនអញ្ចឹងយើងក៏ជ្រើសយកវិស័យជីវជនដើម្បីជាការសម្រាប់អនាគតខ្ញុំបាទបាទសូមអរគុណចំពោះការសង្ខេបពីប្រវត្តិតាក់ទងទៅនឹងប្រវត្តិផ្ទាល់ខ្លួនរបស់កញ្ញាតាក់ទងទៅនឹងការថតភាពយន្តក៏ដូចជាភាពយន្តនេះតែម្ដងបាទហើយចំពោះប្រិមិត្តដែលទើបតែបានចូលរួមស្ដាប់ក៏ដូចជាទស្សនាតាម Facebook Live នេះផងដែរបាទនេះជាកម្មវិធី Hello VOA សំឡេងចំនួនថ្មីប្រចាំខែកញ្ញាដែលយើងពិភាក្សាអំពីការប្រឡូករបស់ផលិតករវ័យក្មេងនៅក្នុងភាពយន្តខ្មែរនៅលើឆាកអន្តរជាតិហើយបើសិនជាលោកអ្នកមានសំណួរអាចទូរស័ព្ទលេខ012 5151 94បាទSouth America VOA បាទហើយនៅពេលនេះយើងមានប្រិមិត្តមួយរូបបានទូរស័ព្ទចូលមកក្នុងកម្មវិធីហើយខ្ញុំសូមទទួលតែម្ដងបាទគឺលោកវិសាលមកពីខេត្តកំពង់ចាមបាទសូមជម្រាបសួរលោកវិសាលបាទបាទសូមជម្រាបសួរដល់លោកសង្ឃសភាជាអ្នកសម្របសម្រួលជម្រាបសួរដល់កញ្ញាជីវៈក្មិនផងបាទបាទជម្រាបសួរបាទលោកមានសំណួរតាក់ទងទៅប្រធានបទថ្ងៃនេះខ្ញុំមានចំណាប់អារម្មណ៍ឬថាកញ្ញាបានមានស្នាដៃក្នុងការផលិតនៅភាពយន្តពីរឿងចំរបបខ្មែរក្រហមអញ្ចឹងណាអញ្ចឹងវាជារឿងមួយដែលខ្មែរទាំងអស់ត្រូវចងចាំហើយខ្ញុំក៏វាតន់នៅក្នុងចំនួនហ្នឹងគឺខ្ញុំអាចដឹងអ្វីទាំងអស់ប៉ុន្តែខ្ញុំចង់ឲ្យកញ្ញានឹងតើអាចមានទឹកចិត្តមួយដើម្បីបង្កើតភាពយន្តដែលផលិតដោយស្នាដៃរបស់កញ្ញានឹងនៅក្នុងប្រទេសខ្មែរទៅតាមបច្ចុប្បន្នភាពនេះវិញហើយឲ្យមានលក្ខណៈថាស្វែងរកនៅក្នុងភាពចម្រើនជឿនលឿននិងបណ្ដុះនៅវប្បធម៌ដល់យុវជនសម័យទំនើបថ្មីយើងហៅថាចំនួនទំនើបថ្មីយើងនឹងដើម្បីឆ្លុះបញ្ចាំងអំពីស្រុកខ្មែរឥឡូវនេះវាកាន់តែមានប្រសិទ្ធភាពប្រហែលទៅរកវិលរបបខ្មែរក្រហមដែរហើយគឺដូចជាការមានការឆ្លៀតយួនឆ្លៀតពៀនយកទឹកដីខ្មែរមានអ្នកដែលកាន់អំណាចនៅក្នុងទឹកដីនៅក្នុងប្រទេសខ្មែរហងៃកាត់ដីឲ្យយួនកាប់បំផ្លាញព្រៃឈើបាញ់សម្លាប់ទៅដល់ប្រជាប្រដ្ឋខ្មែរក៏ដូចជាកម្មករអីចឹងទៅអ្នកដែលការពារបរិស្ថានព្រៃឈើអីចឹងសុទ្ធតែអ្នកដែលហៅថាប្រឈមបញ្ចាំងអំពីបៀបលទ្ធិប្រជាធិបតេយ្យដើម្បីចង់បាននៅលទ្ធិប្រជាធិបតេយ្យមួយដែលវាល្អដូចនៅសហរដ្ឋអាមេរិកអញ្ចឹងចង់ឲ្យកញ្ញានឹងតើអាចនឹងផលិតនឹងភាពយន្តនៅក្នុងសម័យរបបបច្ចុប្បន្ននេះដែលជាសម័យដែលយើងប្រជាប្រដ្ឋរបលៀនអ្នកមិនអាចទទួលយកបានដោយសារការគ្រប់គ្រងនោះវារបៀបរបបខ្មែរក្រហមដូចគ្នាហើយមានការបាញ់សម្លាប់ដូចជាបណ្ឌិតកែមលីក៏គាត់ត្រូវស្លាប់ដោយសារខ្មាំងកំភ្លើងអញ្ចឹងណាហើយមានការប្រព្រឹត្តប្រពន្ធកូននេះត្រូវនិរទេសទៅបាទលោកវិសាលដល់ប្រទេសខ្មែរខ្ញុំចង់សួរកញ្ញាថាអាចផលិតនៅភាពយន្តនៅក្នុងសម័យនេះដើម្បីឆ្លុះបញ្ចាំងពីបច្ចុប្បន្នភាពនេះឲ្យបានបាទលោកវិសាលដូចនៅក្នុងខ្សែភាពយន្តរបស់កញ្ញាដែលផលិតពីរឿងខ្មែរក្រហមនឹងបានដែរឬទេបាទសូមអរគុណបាទសូមជម្រាបលាបាទចាសសូមអរគុណចំពោះសំណួររបស់លោកវិសាលឆ្លើយតបទៅនឹងសំណួរនេះខ្ញុំសូមជម្រាបថាមានអ្នកច្រើនដូចជាមិត្តភក្តិឬក៏ក្រុមគ្រួសារខ្ញុំចូលសួរថាបើខ្ញុំចូលចិត្តខាងវិស័យភាពយន្តតើហេតុអីខ្ញុំមិនចូលទៅសាលាគុនបើទោះជាបីជា director ឬមួយក៏គ្រូនៅក្នុងនេះក្តីនៅសាលាខ្ញុំផ្ទាល់ក្តីនៅពេលធម្មតាពេលយើងចូលរៀនធម្មនេះដំបូងយើងត្រូវតាមណែនាំខ្លួនយើងទៅកាន់អ្នកគូភីហើយនៅ background របស់យើងគឺថាយើងជាអ្នកណាហើយយើងជាយើងទីមួយមកទីស្អីខ្ញុំបានសាកគេថាខ្ញុំចូលចិត្តខាងកូនខ្ញុំចូលចិត្តការផ្លាស់កូនហើយក៏ខ្ញុំមិនទៅសាលាកូនហើយក៏ខ្ញុំចង់យកមករៀនទីការពិភពលោកនេះទៅវិញទីការសាជាទៅវិញតែថាតែខ្ញុំយល់ឃើញថាបើយើងចង់ធ្វើកូនឬមកក៏យើងចង់ធ្វើកិច្ចការសង្គមមួយដ៏ល្អខ្ញុំត្រូវតែយល់ដឹងអំពីចំណេះដឹងទីទៅឲ្យបានច្រើនដូចជាការរឿងមួយដែលអាចល្អទៅបានគឺសំខាន់នៃការស្វែងជ្រាវបានច្បាស់លាស់ពីចំណាយការដែលខ្ញុំមកប្រឡងនៅក្នុងសាលានេះខ្ញុំរៀនតាំងពីបរិស្ថានដែលជារឿងពីរឿងចំនួននៅក្នុងតំបន់ចំនួនលក្ខណៈអន្តរជាតិគឺរៀនរឿងប្រឡាយពិសេសអញ្ចឹងកូនកំណត់ខ្ញុំគឺដើម្បីឲ្យមានចំណេះដឹងកាន់តែទូលំទូលាយនៅពេលស្លាប់ទៅវិញខ្ញុំត្រូវធ្វើកូនមួយឲ្យល្អដើម្បីឆ្លៃអំពីប្រទេសនេះទៅកាន់ពិភពលោកគឺជាបំណងរបស់ខ្ញុំឲ្យកំណត់តែឡើយនេះខ្ញុំក៏គង់តែធ្វើទៅតាមជំនាញខ្ញុំជាគាត់ជាគម្រោងកុនដើម្បីព្រឹត្តនៅពេលផ្សេងមុខទៀតគម្រោងនេះគឺកុនថ្មីនេះគឺ3ឆ្នាំតែខ្ញុំសូមលក្ខណៈថាខ្ញុំមិនអាចកាត់ថាចំណងជើងកុនឬមួយក៏ខ្ញុំបត់កុនផងខ្ញុំនឹងគឺស្អីណឡាយទេចា៎តែខ្ញុំជម្រោង3ឆ្នាំសម្រាប់ផងនេះទៅមុខទៀត
បាទខ្ញុំចាំរងចាំមើលភាពយន្តរបស់កញ្ញាផងដែរបាទ3ឆ្នាំទៀតតកតងនឹងសំណួររបស់លោកវិសាលដែរមិនចំជាលក្ខណៈសំណួរអំពីប្រធានបទដែលលោកមានប្រសាសន៍ទេប៉ុន្តែជាក់ស្ដែងតកតងនឹងកុនដំបងខ្មែរក្រមសម្រាប់ប៉ារបស់ខ្ញុំដែលដឹកនាំដោយលោកស្រីយូលីហ្នឹងគឺតាមដែលខ្ញុំដឹងគឺជាភាពយន្ត Netflix ដំបងជាភាសាខ្មែរតែម្ដងបាទទាំងស្រុងហើយដែលយើងអាចថាប្រហែលជាកុន Hollywood ជាភាសាខ្មែរដំបងដែរប៉ុន្តែខ្ញុំមិនបានច្បាស់ពីនេះប៉ុន្តែចំណុចដែលសំខាន់នោះគឺក្រៅពីខ្លឹមសារនៃសាច់រឿងតែម្ដងបាទការផលិតរឿងនេះគឺគាត់លោកស្រី Angelina Jolie បានជួលផលិតករខ្មែរហើយនឹងក៏ដូចជាតួអង្គយ៉ាងច្រើនបាទរហូតដល់ទៅស្នាក់សម្ដែងរងផងបាទរហូតដល់ជាង 3,500 នាក់ហើយថតរយៈពេល4ខែនោះហើយមានរហូតដល់បុគ្គលិកដែលថាទាំងអស់សរុបទៅប្រហែលរហូតដល់500នាក់បាទទាំងខ្មែរទាំងបរទេសហើយជាពិសេសគឺខ្មែរហ្នឹងគឺច្រើនមែនទែនហើយខ្ញុំបានជួបផលិតករដែលបានចូលអ្នកដែលបានចូលរួមធ្វើការឲ្យអ្នកស្រីជូលីហ្នឹងយ៉ាងច្រើនបាទក្មេងៗមែនទែនបាទយុវជនក្មេងៗដែលខ្ញុំតាមខ្លួនមិនមានឱកាសបែបនេះពីមុនមកទេរួមទាំងកញ្ញាហ្វាតាលីផងដែរដូច្នេះក្រៅពីដូចថាប្រធានបទហ្នឹងបើនិយាយជំនាញវិញតើក៏ដូចជាឱកាសផ្សេងផ្សេងតើក្នុងរយៈពេលនៃការផលិតរឿងនេះតើកញ្ញាគិតថាក្រុមហ៊ុន Netflix ក៏ដូចជាលោកស្រីជូលីបានផ្ដល់ដល់វិស័យភាពយន្តកម្ពុជានឹងនៅអ្វីជាសំខាន់បាទតាមរយៈការភាពយន្តនេះចាតើតំពីបញ្ហានេះអ្វីដែលលោកស្រីជូលីក្រុមហ៊ុន Netflix ហើយនៅមកខាងបានធ្វើកិច្ចការនេះគឺជាកិច្ចការដែលសំខាន់បំផុតសម្រាប់នេះជាជំនន់ក្រោយដោយជួយខ្ញុំអ្នកដែលឆ្លងវិស័យជីវយន្តពីព្រោះថាក្នុងការប្រឡូកធ្វើកូនជាមួយនឹងក្រុមបរទេសគឺយើងរៀនសូត្របានច្រើនយើងរៀនសូត្រទាំងបច្ចេកទេសទាំងការគ្រប់គ្រងនិងភាពបត់បែនក្នុងការវិจัยគ្នាដើម្បីរកដំណោះស្រាយទៅពេលថតពីព្រោះថាដល់ពេលដែលយើងថតគឺមានបទពិសោធន៍ច្រើនជាមួយនឹងតួសម្ដែងជាមួយនឹងក្រុមការងារជាមួយនឹងឱកាសធៀបប៉ុន្តែអ្វីដែលល្អបំផុតដែលយើងរៀននោះគឺថាយើងដឹងអំពីបច្ចេកទេសយើងរៀនអំពី skill ក្រុម Hollywood ហើយយើងក៏រៀនអំពីការគ្រប់គ្រងនៅក្នុងក្រុមការគ្រប់គ្រងរបៀបថាខាងទៅបច្ចេកទេសទាំងគ្រប់គ្រងធីមឲ្យបានល្អថាតើធ្វើយ៉ាងម៉េចដើម្បីកិច្ចការនឹងបានទៅយ៉ាងល្អលូនហើយយើងក៏មានការបត់បែនផ្នែកការងារយ៉ាងល្អមែនទែននេះជាអ្វីដែលយើងរៀនហើយទៅខ្ញុំគិតថាអ្វីដែលយើងរៀននេះមិនត្រឹមតែពេលនេះវាអាចជួយជាចំណេះដឹងទៅពេលអនាគតឬពេលដែលយើងចង់បង្កើតក្រុមមួយឲ្យមានលក្ខណៈស្តង់ដារហើយនឹងនាំយកក្រុមយើងទៅកាន់យើងទៅការពិភពលោកដ៏ធំមួយដែលយើងអាចថាយើងអាចឃើញអ្វីដែលយើងមិនទាន់បានឃើញអញ្ចឹងកិច្ចការមួយនេះសំខាន់ណាស់យើងសូមបញ្ជាក់មែនទែនព្រោះខ្ញុំបានរៀបរាប់ថាខ្ញុំមិនដែលប្រឡូកនៅក្នុងវិស័យ script នោះទេហើយក៏ឡងមកខ្ញុំធ្វើកិច្ចការថាខ្ញុំធ្វើ video play តាក់ទងពីបទប្បញ្ញត្តិរបស់ជនរងគ្រោះទៅកាន់តុលាការខ្មែរក្រហមក៏យល់ឃើញនឹងមិនដំណើរការរបស់តុលាការខ្មែរក្រហមប៉ុន្តែប្រកែងមកធ្វើការនេះខ្ញុំមានសូមបញ្ជាក់ខ្ញុំចេះថាអ្វីទៅជាតែការស្គីយើងត្រូវមើលទៅកាយខ្លះតែសូមពីវានៅក្នុងកុនយើងត្រូវធ្វើរបាយការណ៍ទៅកាន់អ្នកកសិករយ៉ាងម៉េចខ្លះចានេះជាអ្វីដែលខ្ញុំរៀនធម្មតាច្រើនជាងពេលដែលយើងរៀននៅសាលាគឺយើងអនុវត្តតែតតែម្ដងបាទសូមសួរខ្លីមួយដោយសារមានប្រិមិត្តមួយរូបទៀតទូរស័ព្ទចូលប៉ុន្តែសូមខកជា follow up មួយគឺធ្វើការជាមួយអ្នកជំនាញពី Hollywood លំបាកអីដូចថាកិច្ចការគាត់ទៀមទាខ្លាំងហ៎បាទចាអូនខ្ញុំសរសើរជាងគេខ្ញុំសរសើរខាងគាត់និយាយដឹងថា Hollywood គេធ្វើការប្រតិកម្ម professional គេខ្លាំងខ្លានេះនឹងធម្មតាហើយមិនតែប្រទេសយើងពិភពលោកក៏នឹងដែរថា Hollywood យ៉ាងម៉េចអ្វីដែលយើងសរសើរជាងគេនេះសរសើរក្រុមការងារថ្មីតែម្ដងមិនដែរចេះល្អថា Hollywood គេហើយយើងធ្វើការលើយើងធ្វើការច្រើនមកមែនទែនហើយគឺគាត់សកម្មរហូតដល់សម្រាប់ក្រុមការងារបរទេសក៏សរសើរដែរថាមិនគិតថាវិហការមួយខាងខ្មែរយើងបានអស្ចារ្យដល់ប៉ុណ្ណឹងគឺមានការតិចតួចប៉ុន្តែមានការសរសើរច្រើនពីព្រោះយើងធ្វើការខ្លាំងមែនទែនហើយយើងរៀនសូត្រពីគេហើយយើងចង់បង្ហាញថាសហការជាមួយនឹងអរគុណកោខ្មែរយើងសហការជាមួយនឹងក្រុមការងារខ្មែរយើងគឺមិនធ្វើឲ្យគេប្រាជ័យគឺងាប់ទៅជោគជ័យទៅខ្ញុំធ្វើការថាយើងចង់បង្ហាញថាប្រទេសយើងពិតជាកំពុងតែយើងចង់ឲ្យវិស័យនេះទៅមុខគឺយើងទាមទារការរួមគ្រួងគ្នាការធ្វើកិច្ចការរួមគ្នាដើម្បីទៅមុខចា៎បាទហើយខ្ញុំជាសំណាងដែលខ្ញុំបានទៅមើលការថតកាលពីប្រហែលឆ្នាំមុនពេលដែលថតនឹងដែរបាទជាចៃដន្យដែរខ្ញុំបានទៅឃើញហើយមានការភ្ញាក់ផ្អើលមែនទែនចំពោះការសម្ដែងក៏ដូចជាការថតជំនាញរបស់យុវជនកម្ពុជានឹងពីព្រោះ
ពេលដែលយើងមើលរឿងថាជារឿងដឹកនាំដោយតារាភាពយន្ត Hollywood តែតាពិតជាក់ស្ដែងគឺអ្នកដែលធ្វើការតែម្ដងគឺសុទ្ធតែជាខ្មែរភាគច្រើនទាំងអស់ដែលខ្ញុំចាប់អារម្មណ៍ដែរដូចប្រសាសន៍របស់កញ្ញានៅពេលនេះបាទបាទកុំឲ្យបាទនៅពេលនេះបាទមានប្រិមិត្តមួយរូបទៀតបាទគឺលោកស្រីសំបូរមកពីភ្នំពេញអញ្ជើញចូលជាសំណួរបាទសូមជម្រាបសួរអ្នកស្រីសំបូរបាទចាជម្រាបសួរបងខ្ញុំសូមជូនតែជូនតែមានរឿងចារឿងហ្នឹងដែរដែលថតហ្នឹងសួរថាហេតុអីបានយកដែរតែហ៊ានទៅថតច្រើនជាងប្រជាពលរដ្ឋអញ្ចឹងណាឬមួយដែរចំណាយលើប្រជាពលរដ្ឋលុយច្រើនជាងទៅហ៊ានអញ្ចឹងណាហើយមួយទៀតសូមសួរថាដែរតើយើងត្រូវធ្វើម៉េចដើម្បីឲ្យដែរសតកវ័យក្មេងយើងហ្នឹងមានឆាកដែរល្បីបោះសម្លេងទៅលើឆាកអន្តរជាតិណាតទៅថ្ងៃមុខតើយើងត្រូវធ្វើយ៉ាងម៉េចទៀតអញ្ចឹងណាចាអរគុណជំរាបលាចាអរគុណចំពោះសំណួររបស់គាត់តើតោងពីនឹងទៅហ៊ានហើយនឹងអ្នកសម្ដែងខ្ញុំគាត់ថាអាចថាដោយសារជុំខ្លះយើងឃើញមានទៅហ៊ានដោយសារពួកឯងជុំខ្លះយើងគាត់ focus គាត់គាត់និយាយពីនឹងចំណងខ្មែរក៏ហោះហើយណាមួយតួអង្គលួងហ្នឹងគាត់ជាកូនខ្មែរដែលគេយកទៅទៅហាត់នៅក្នុងក្រុមខ្មែរក៏ហោះអញ្ចឹងយើងឃើញមានឃើញគាត់មានគេទៅហ៊ានច្រើនពេលហ្នឹងអន្តរជាតិនៅពេលយើងមើលទៅពីតាមដំបងពេលដែលជលាគឺប្រជាពលរដ្ឋរាប់ពាន់នាក់ចិត្តតួរាប់ពាន់នាក់ដែលជលាចេញទៅហើយក៏ទៅដាក់ទូតានៅបន់ផ្សេងផ្សេងគ្នាអន្តរជាតិក្រោយទៅពេលចូលទៅដល់ជំនាន់ផ្នែកកំហងហើយយើងឆ្លកខ្លួនយកតាតួគូសាលួយពូចុងបង្ហាញអំពីជីវិតរបស់បានឆ្លងកាត់នៅជំនាន់នោះហើយរឿងរ៉ាវចិត្តភាពផ្សេងផ្សេងដែលឆ្លងកាត់តាមរយៈកូនក្មេងឈ្មោះលួងហ្នឹងនៅក្នុងជំនាន់នោះអញ្ចឹងបើមើលទៅយើងឃើញមានទិហេតុផ្នែកកំហងច្រើនជាងជាប្រវត្តិតែមកយើងមើលក្លាប់ទៅវិញពីដើមមកគឺតួច្រើនរាប់សំពន់អ្នកដែលជាតួធម្មតាមិនជាតួទាហានតែនៅពេលចង់ទៅចាប់យើងឃើញមានទាហានចូលមកជួយចូលមកអីហ្នឹងអាហ្នឹងវាថាបើយើងមើលទៅមិនទាហានតាមទីទេចា៎បាទហើយតកតងនឹងសំណួរទី2របស់អ្នកស្រីខ្ញុំចង់បន្ថែមដែរដោយសារយើងសល់តែ2នាទីទៀតប៉ុណ្ណោះបាទគឺអ្នកស្រីសួរថាមានវេទិកាអ្វីដែលជំរុញឲ្យផលិតករវ័យក្មេងកម្ពុជានឹងមានឱកាសទៅមុខទៀតខ្ញុំចង់សួរបូកបញ្ចូលតែម្ដងបាទឲ្យខ្ញុំបានសម្ភាសលោកប្រធានខាងទំនាក់ទំនងរបស់អង្គការក្រុមហ៊ុន Netflix ផងដែរបាទដែលគាត់វិនិយោគទៅលើភាពយន្តដែលជាភាសាខ្មែរនេះដើម្បីនាំទៅកាន់ទស្សនិកជនអន្តរជាតិនឹងនេះជាលើកមិនមែនជាលើកដំបូងទេប៉ុន្តែក្រុមហ៊ុននេះចាប់ដើមវិនិយោគដូចថាទីផ្សារភាសាតូចតូចអញ្ចឹងអញ្ចឹងកញ្ញាគិតថានៅខ្វះអីទៀតដែលអាចជួយជំរុញដែលអាចជំរុញនេះក៏ដូចជាពិសេសបើភាសាខ្មែរឬមួយគាត់ត្រូវផលិតជាភាសាអង់គ្លេសបាទទៅថ្ងៃក្រោយបាទមានចំណុចអីបាទដែរចាចំពោះខ្ញុំគិតថាផលិតជាភាសាខ្មែរឬជាភាសាអង់គ្លេសគឺអត់បញ្ហាទេព្រោះយើងចង់ឲ្យអន្តរជាតិបានយល់ពីកូនយើងមានសិទ្ធិថតទៅគ្រប់គ្រាន់ហើយហើយអ្វីដែលខ្ញុំជឿជាក់ថាបន្តពីកូនមានដំបងខ្មែរក្រហមសម្រាប់នៅការសម្រាប់ក៏ពលរបស់ខ្ញុំចេញទៅខ្ញុំគិតថាវាបានចូលនៅចំណាយធំដល់ពិភពលោកដើម្បីគេស្គាល់អំពីរឿងរ៉ាវនៅប្រទេសយើងកាន់តែច្បាស់ជាងមុនទៀតពីព្រោះថានៅក្នុងក្រៅខាងកៅពីស្រុកយើងមួយក៏ក្នុងបៃអរ៉ុបមួយក៏នៅខាងអាមេរិកនេះបើទោះជាមានការនិយាយពីរឿងខ្មែរក្រហមមានតែមួយចំនួនគឺអត់ដឹងទេអញ្ចឹងប៉ុននេះបានជួយយ៉ាងធំធេងដើម្បីគេស្គាល់ពីស្រុកយើងហើយវិញយើងចំណេញមកវិញនោះគឺថាគេយល់ថាការធ្វើការងាររបស់ខ្មែរយើងជាមួយនឹងបរទេសគឺបានយ៉ាងល្អអញ្ចឹងយើងអាចចាក់ជាងអ្នកដែលចង់ធ្វើគុនជាមួយនឹងស្រុកយើងមកកាន់តែច្រើនគេហើយអ្វីដែលជួយដល់ប្រតិកម្មខ្មែរយើងគឺថាអ្នកដែលបានចូលរួមជាមួយនឹងប្រតិកម្មផលលោកសៃអេនជេលីណាជូលីឬមួយក៏អ្នកដែលបានចូលរួមគឺគុននេះបានលើកទៅចិត្តពួកគាត់ហើយគាត់ប្រឹងប្រែងធ្វើគុនមួយដែលជាស្នាដៃរបស់ខ្លួនឯងផ្ទាល់តែម្ដងដើម្បីបង្ហាញទៅពិភពលោកហើយខ្ញុំជឿថាគុននេះបានចូលរួមជាមួយយ៉ាងធំនៅលើលើកទៅចិត្តពួកយើងហើយទីចំខ្លាយអ្វីដែលខ្ញុំគិតថាខ្ញុំចង់ផ្ដល់ជាយោបល់ឬមួយក៏ទៅខ្លួនខ្ញុំដែរថាយើងគួរតែរកឱកាសធ្វើតិកាជាមួយបទយកបទពិសោធន៍ជាមួយនឹងបរទេសឬមួយក៏ខនធំធំឲ្យបានច្រើនដើម្បីនាំយកបទពិសោធន៍មកកាន់សុខយើងទៅលើវិស័យទិដ្ឋភាពយើងឲ្យកាន់តែខ្លាំងក្លាពីព្រោះយើងមិនមែនអន់ទេឥឡូវយើងក៏កំពុងដើរទៅមុខដែរប៉ុន្តែបើកាន់តែខ្លាំងជាងនេះទៀតគឺជាអ្វីដែលយើងក៏គួរស្វែងរកសម្រាប់ខ្លួនឯងដែរបាទហើយយើងសល់មួយនាទីទៀតគឺខ្ញុំទំបានដំណឹងព្រឹកនេះថាកុនហ្នឹងនឹងដាក់ចូលអូស្ការនៅក្នុងឆ្នាំក្រោយនេះទី1តើកញ្ញាគិតថាមានសង្ឃឹមបណ្ណាបាទនឹងអាចទទួលបានអូស្ការព្រោះយើងធ្លាប់មានកុនវាលពិឃាត The Killing Field បានម្ដងហើយនឹងទី2ក្រៅពីប្រធានបទផ្នែកក្រហមបាទនៅតែ3រឿងប្រធានបទផ្នែកក្រហមដដែលចំពោះភាពយន្តផ្នែកអន្តរជាតិអាចមានអីផ្សេងទៀតទេបាទចាបើយើងទៅលេខមើលពីចំណុចនេះ
ពេលដែលគេនិយាយពីរឿងរបស់ខ្មែរក្រហមអ្នកណាក៏គលែងមើលទៅរឿង Killing Field ដើម្បីជាការយល់ដឹងពីខ្មែរក្រហមតែរឿងមួយនេះគឺរឿងថ្មីដែលសារនិយាយពីសារដើមរបស់យើងនិយាយពីសារខ្មែរយើងហើយទស្សនវិជ្ជាទាំងឡាយដែលបានបង្ហាញនៅក្នុងកុននេះគឺតាមរយៈកូនផ្សេងស្រីមួយដែលបានឃើញអ្វីដែលបានកើតឡើងនៅក្នុងនោះហើយខ្ញុំជឿជាក់ថាកុននេះនឹងទទួលបានជាវិជ្ជាខ្លាំងអំពីខាងបរទេសក៏ដូចជាខ្មែរពីព្រោះថាកុននេះបង្ហាញពីការស្រឡាញ់បង្ហាញពីវប្បធម៌របស់យើងនៅក្នុងនោះហើយជាពិសេសបង្ហាញពីការអ្វីដែលបានកើតឡើងនៅក្នុងសង្គមយើងឲ្យពិភពលោកកាន់តែឃើញច្បាស់បាទហើយជាជាថានឹងយើងនឹងបានទទួលជោគជ័យបើសិនយើងរួមគ្នាគ្រប់គ្រងឲ្យទាំងឯងខ្លាំងឡើងចំពោះជំនឿមួយនេះបាទហើយដោយសារពេលវេលាមានតែប៉ុណ្ណេះបាទខ្ញុំសូមអរគុណកញ្ញាសាហ្វាទីលីដែលបានចូលរួមផ្ទាល់នៅពេលនេះក៏ដូចជាអរគុណពួកប្រិមិត្តដែលបានចូលរួមតាមវិទ្យុនិង Facebook Live បាទនៅពេលនេះខ្ញុំអ្នកសម្របសម្ពូលសង្ឃសុផាតសូមអរគុណនិងសូមជម្រាបលាចាសូមអរគុណអឡូណានីងជីទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភីដានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុភីដាបាទអរគុណពេជ្រចិន្តាស្របពេលដែលមហាសន្និបាតអង្គការសហប្រជាជាតិលើកទី72ដែលនឹងចាប់ផ្ដើមនៅថ្ងៃអង្គារស្អែកអង្គការសិទ្ធិមនុស្ស Human Rights Watch បានអំពាវនាវឲ្យមានការដាក់ទណ្ឌកម្មលើយោធាមីយ៉ាន់ម៉ាពាក់ព័ន្ធនឹងការបង្ក្រាបរបស់ពួកគេលើជាតិសាសន៍រ៉ូហីញ៉ាកាន់សាសនាអ៊ីស្លាមនៅក្នុងរដ្ឋដាក់ខាញដែលបណ្ដាលឲ្យជាតិសាសន៍រ៉ូហីញ៉ាជាង400,000នាក់រត់គេចទៅកាន់ប្រទេសបង់ក្លាដេសអង្គការ Human Rights Watch បានឲ្យដឹងថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងបណ្ដាប្រទេសដែលមានការខ្វាយខ្វល់អំពីវិបត្តិនៅក្នុងប្រទេសមីយ៉ាន់ម៉ានេះគួរតែដាក់ទណ្ឌកម្មចំពោះយោធាមីយ៉ាន់ម៉ាដែលក្នុងនោះមានទាំងការបង្ខាំងទ្រព្យសម្បត្តិការរារាំងការធ្វើដំណើរនិងការហាមឃាត់អាវុធជាដើមដើម្បីបញ្ឈប់នៅអ្វីដែលខ្លួនបានហៅថាជាយុទ្ធនាការបោះសម្អាតជាតិសាសន៍ប្រឆាំងនឹងជាតិសាសន៍រ៉ូហីញ៉ាកាន់សាសនាអ៊ីស្លាមនៅឯប្រទេសឥណ្ឌាឯនោះវិញញាត់មួយត្រូវបានបញ្ជូនទៅកាន់តុលាការកំពូលដើម្បីតតាំងនឹងគម្រោងរបស់រដ្ឋាភិបាលក្នុងការបញ្ជូនជាតិសាសន៍រ៉ូហីញ៉ាដែលបានគេចមកពីប្រទេសមីយ៉ាន់ម៉ាចំនួន40,000នាក់ចេញពីប្រទេសឥណ្ឌាតុលាការកំពូលនឹងបើកសវនកម្មលើពាក្យបណ្ដឹងនេះនៅថ្ងៃច័ន្ទនេះរដ្ឋាភិបាលឥណ្ឌាបានបញ្ជាក់នៅក្នុងលិខិតមួយដែលផ្ញើទៅកាន់តុលាការថាជាតិសាសន៍រ៉ូហីញ៉ាគឺជាជនអន្តោប្រវេសន៍ខុសច្បាប់ហើយជនមួយចំនួនអាចបង្កការគំរាមកំហែងធ្ងន់ធ្ងរដល់សន្តិសុខជាតិរបស់ប្រទេសឥណ្ឌាមេធាវីតំណាងឲ្យជាតិសាសន៍រ៉ូហីញ៉ាទាំងនេះបាននិយាយថារដ្ឋធម្មនុញ្ញប្រទេសឥណ្ឌាបានផ្ដល់សិទ្ធិនិងសេរីភាពស្មើគ្នាដល់មនុស្សគ្រប់រូបដែលក្នុងនោះមានទាំងអ្នកដែលមិនមែនជាជនជាតិឥណ្ឌាផងដែរ The Voice of America លោក Rick Tillerson រដ្ឋមន្ត្រីការបរទេសអាមេរិកបានថ្លែងការពីថ្ងៃអាទិត្យម្សិលមិញថាសាររដ្ឋអាមេរិកកំពុងពិចារណាបិទស្ថានទូតរបស់ខ្លួននៅក្នុងប្រទេសគ្វីបាបន្ទាប់ពីមានការវាយប្រហារផ្នែកសុខភាពមួយចំនួនលើក្រុមអ្នកការទូតអាមេរិកកាំងនៅទីនោះយ៉ាងតិចមានពលរដ្ឋអាមេរិកកាំងចំនួន21នាក់រងគ្រោះដោយសារអ្វីមួយដែលក្រសួងការបរទេសអាមេរិកបានហៅថាឧបទ្ទវហេតុដែលនាំឲ្យកើតមានរោគសញ្ញាផ្សេងផ្សេងរួមទាំងការស្ដាប់មិនឮបាត់ស្មារតីឈឺក្បាលនិងហឹងត្រជាក់ផងដែរតុលាការកំពូលប្រទេសអារ៉ាប់បានសម្រេចឯកភាពតាមសំណើរបស់លោកនាយករដ្ឋមន្ត្រី Haider Al-Abadi ក្នុងការផ្អាកនៅការធ្វើប្រជាមតិទាមទារឯករាជ្យមួយដែលតំបន់ Kurdistan នៃប្រទេសអារ៉ាប់មានគម្រោងធ្វើឡើងនៅចុងខែនេះតុលាការបានបញ្ជាក់នៅថ្ងៃច័ន្ទនេះថាការបោះឆ្នោតប្រជាមតិនេះនឹងត្រូវផ្អាករហូតតែតុលាការធ្វើការពិនិត្យឡើងវិញនៅករណីនានាដែលពាក់ព័ន្ធទៅនឹងថាតើការបោះឆ្នោតប្រជាមតិនេះស្របទៅតាមច្បាប់រដ្ឋធម្មនុញ្ញឬក៏យ៉ាងណានោះប៉ូលីសនៅក្នុងទីក្រុងសែនលូវីសក្នុងរដ្ឋលូវីសមីសូរីសំទោសមីសូរីសហរដ្ឋអាមេរិកបាននិយាយថាមនុស្សជាង80នាក់ត្រូវបានចាប់ខ្លួនកាលពីថ្ងៃអាទិត្យម្សិលមិញក្រោយពីពួកគេខ្លះបានវាយបំបែកកញ្ចក់បង្អួចហាងលក់ទំនិញក្រោយពីមានបាតកម្មដោយសន្តិវិធីប្រឆាំងនឹងការសម្ raiz ឲ្យអតីតមន្ត្រីប៉ូលីសម្នាក់រួចពីការចាប់ប្រកាន់តាក់ទងទៅនឹងការបាញ់សម្លាប់បរិសុទ្ធស្បែកខ្មៅម្នាក់ចំណុចគួចខ្លាំងនៃខ្យល់ព្យុះសង្ឃរាមារីត្រូវបានគេរំពឹងថានឹងបក់បោកលើកោះម៉ាទីនីកនិងកោះដូមីនីកានៅក្នុងតំបន់ Caribbean នៅល្ងាចថ្ងៃច័ន្ទនេះស្របពេលដែលខ្យល់ព្យុះនេះធ្វើដំណើរឆ្ពោះទៅកាន់តំបន់មួយចំនួនដែលរងការបំផ្លិចបំផ្លាញរួចមកហើយដោយសារខ្យល់ព្យុះអឺម៉ាកន្លងមកចំណែកឯនៅក្នុងឯប្រទេសរូម៉ានីវិញខ្យល់ព្យុះដ៏ខ្លាំងក្លាមួយបានវាយប្រហារភាគខាងលិចប្រទេស
នេះកាលពីថ្ងៃអាទិត្យម្សិលមិញដោយបានសម្លាប់មនុស្សយ៉ាងតិច8នាក់និងធ្វើឲ្យមនុស្ស67នាក់ផ្សេងទៀតរងរបួសអ្នកដែលកំសាន្តនិងមនុស្សម្នាដែលចេញពីផ្សារទំនើបនានាស្ថិតនៅក្នុងចំណោមអ្នកស្លាប់ដែលត្រូវបានគេរាយការណ៍ឲ្យដឹងនេះបើតាមការបញ្ជាក់អាងរបស់អាជ្ញាធរដែលទទួលបន្ទុកកិច្ចការសង្គ្រោះបន្ទាន់ផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងគឺ khmer.voanews.com ហើយនៅវេលាព្រឹកស្អែកសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31 និង 49 ម៉ែត្រ